បញ្ជីរាយនាមកីឡាកររបស់ក្លឹប Real Madrid ដែលស្ដារការរកគ្រាប់បាល់បានពេលដែលគ្មាន Cristiano Ronaldo Real Madrid បានបង្ហាញភាពរឹងមាំនៅក្នុងក្រុមទាំងមូលនៅក្រោមការត្រឡប់មកវិញមកដឹកនាំសាជាថ្មីរបស់លោក Zinedine Zidane ហើយបន្ទាប់ពីបាត់បង់នៅកំពូលអ្នករកគ្រាប់បាល់ Cristiano Ronaldoបន្ទាប់ពីណាឈូដែលរកបានគ្រាប់បាល់សំខាន់នៅក្នុងការប្រកួតកាលពីចុងសប្តាហ៍កន្លងទៅក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹកស៊ីឌិនស៊ីដានគឺមានកីឡាករ18រូបដែលយ៉ាងហោចណាស់រកបានគ្រាប់បាល់មួយគ្រាប់នៅក្នុងមួយរដូវកាលនេះ4ថ្ងៃបន្ទាប់កីឡាករប្រហ៊ីមដាសគឺរកបានគ្រាប់បាល់ដំបូងរបស់ខ្លួនសម្រាប់រដូវកាលនេះនៅក្នុងជំនួបទល់ជាមួយនឹងក្រុមនៅលីកក្រោមខ្សែការពីអេស្ប៉ាញណាឈូក៏បានធ្វើបានគ្រាប់បាល់ដំបូងប្រចាំរដូវកាលរបស់ខ្លួនផងដែរទល់ជាមួយនឹងក្រុម Real Valladolid ដែលជាគ្រាប់បាល់ជ័យជំនះបាន3ពិន្ទុជួយឲ្យ Real Madrid ឡើងទៅកំពូលតារាង La Liga ហើយកីឡាករទាំង18រូបដែល Real Madrid មានគ្រាប់បាល់នៅក្នុងរដូវកាលឆ្នាំ 2019-2020 នេះកីឡាករ Benzema រកបាន16គ្រាប់កីឡាករ Rodrigo Gomez រកបាន6គ្រាប់កីឡាករ Sergio Ramos រកបាន5គ្រាប់កីឡាករ Modric រកបាន5គ្រាប់កីឡាករ Toni Kroos រកបាន4គ្រាប់កីឡាករ Casemiro រកបាន4គ្រាប់កីឡាករ Varane រកបាន3គ្រាប់កីឡាករ Gareth Bale រកបាន3គ្រាប់កីឡាករ Fred Valverde រកបាន2គ្រាប់កីឡាករជូនីរកបាន2គ្រាប់កីឡាករជូវិចរកបាន1គ្រាប់កីឡាករខាវ៉ាហាលរកបាន1គ្រាប់កីឡាករអ៊ីស្កូរកបាន1គ្រាប់កីឡាករអ៊ីនឌីនហាសាដរកបាន1គ្រាប់កីឡាករលូកាសរកបាន1គ្រាប់កីឡាករដេជេមរ៉ូឌីហ្គេសរកបាន1គ្រាប់កីឡាករប្រហ៊ីមដាសរកបាន1គ្រាប់និងកីឡាករណាឈូរកបាន1គ្រាប់Manchester United បានជល់ព្រមអនុញ្ញាតដាក់តារាឆ្នើមរបស់ខ្លួនម្នាក់ឲ្យក្លឹបដតៃខ្ចីជើងនៅក្នុងខែនេះក្រុមបិសាចក្រហម Manchester United បានជល់ព្រមអនុញ្ញាតឲ្យខ្សែការពារ Marco Rojo ចូលរួមជាមួយនឹងក្លឹបមួយនៅក្នុងលក្ខខណ្ឌខ្ចីជើងនៅក្នុងខែនេះគួរបញ្ជាក់ផងដែរថាកីឡាករវ័យ29ឆ្នាំរូបនេះត្រូវបានផ្ដល់ការអនុញ្ញាតឲ្យចាក់ចេញពីទឹកដី Old Trafford ហើយនឹងវិលត្រឡប់មកកាន់ប្រទេសអាសង់ទីនវិញរហូតទៅដល់រដូវក្តៅក្រោយគួររំលឹកផងដែរថារូជូក៏ត្រូវបានបញ្ចុះបញ្ចូលដោយប្រធានក្លឹប Estudiantes និងជាអតីតខ្សែបម្រើរបស់ក្រុម Manchester United នោះគឺលោក Varane ខណៈដែលលោកសន្យាថាអាចស្ដារអាជីពរបស់ខ្សែការពាររូបនេះឡើងវិញនៅទីនោះនឹងជួយឲ្យវិលចូលក្រុមជម្រើសជាតិវិញនៅមុនការប្រកួតពានរង្វាន់ Copa America ចាប់ផ្ដើមនារដូវក្តៅក្រោយនេះគួរបញ្ជាក់ផងដែរថា Rojo បានផ្លាស់ទៅលេងនៅ Manchester United ចាប់តាំងពីបានចាក់ចេញពីក្រុម Sporting Lisbon នៅក្នុងឆ្នាំ2014ប៉ុន្តែទម្រង់លេងដ៏ល្អរបស់គេត្រូវបានធ្លាក់ចុះបន្ទាប់ពីមានបញ្ហារបួសដែលបានរារាំងការរីកចម្រើនរបស់គេក្នុងរដូវកាលថ្មីៗនេះ
មិនតែប៉ុណ្ណោះកីឡាករសញ្ជាតិអាសង់ទីនរូបនេះក៏ធ្លាប់បានឃើញពីការផ្លាស់ប្ដូរទៅកាន់ក្រុមអេវ៉ឺតុនផងដែរប៉ុន្តែវាត្រូវបានធ្លាក់ចុះវិញនៅមុនថ្ងៃបិទបញ្ចប់រដូវកាលដោះដូរនាខែសីហាខណៈរហូតមកដល់ពេលនេះក្រុម Manchester United ត្រូវបានគេរាយការណ៍ថាបានត្រៀមអនុញ្ញាតឲ្យរូជូផ្លាស់ចេញជាមួយនឹងលក្ខខណ្ឌខ្ចីជើងនៅក្នុងខែនេះមិនធម្មតាលីវើពូលបានវាយបានកំណត់ត្រាកប់ទុកជាយូរឆ្នាំមួយនៅក្រៅបំបាក់ក្រុម West Ham កាលពីយប់មិញរដូវកាលដ៏គួរឲ្យកត់សម្គាល់របស់ក្រុមលីវើពូលនៅតែត្រូវបានបន្តខណៈដែលពួកគេត្រូវបានផ្ដួលក្រុម West Ham ដោយលទ្ធផល2-0នៅឯពហុកីឡាដ្ឋាន London Stadium ដើម្បីទទួលបានកំណត់ត្រាពិសេសថ្មីមួយរបស់នឹងក្លឹបជាស្ដែងក្រុមហងក្រហមលីវើពូលបានរកគ្រាប់បាល់បើកឆាកដោយការសុតបាល់ពីនៃ11ម៉ែត្ររបស់កីឡាករមូហាម៉េត សាឡាសនិងគ្រាប់បាល់របស់កីឡាករឆាមបឺឡែនគួរបញ្ជាក់ផងដែរថាលទ្ធផលនេះមានន័យថាលីវើពូលបច្ចុប្បន្នមាន19ពិន្ទុពីលើគូប្រជែង Manchester City ដែលស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ2ហើយអ្វីដែលគួរដែលមិនគួរឲ្យជឿជាងនេះទៅទៀតនោះគឺថាជ័យជំនះទៅលើក្រុម West Ham នេះគឺមានន័យថាពួកគេបានផ្ដួលក្រុមនីមួយៗនៅក្នុងក្របខ័ណ្ឌ Premier League រដូវកាលនេះអស់ហើយហើយយ៉ាងណាមិញវាគឺជាជម្រើសដំបូងនៅក្នុងប្រវត្តិសាស្ត្រអស់រយៈពេល127ឆ្នាំរបស់ក្លឹបដែលពួកគេធ្លាប់ក្រងតំណែងបែបនេះដោយត្រូវការត្រឹមតែ24ប្រកួតតែប៉ុណ្ណោះដើម្បីធ្វើវាលោកអូលេកណាសូឃៀបានបង្ហាញរឿងមួយដែលលោកមិនពេញចិត្តក្រោយ Manchester United ធ្លាក់ចេញពីខារបាវខាប់លោកអូលេកណាសូឃៀចាត់ទុកការសម្រេចចិត្តដែលផ្ដល់កាតលឿងទៅឲ្យកីឡាករម៉ាទីក2ដងគឺជារឿងដែលគួរឲ្យអស់សំណើចបន្ទាប់ពី Manchester United ត្រូវធ្លាក់ចេញពីការប្រកួតខារបាវខាប់ក្រោមថ្មីជើង Manchester City បន្ទាប់ពីម៉ាទីករកបានគ្រាប់បាល់បើកឆាកដំបងសម្រាប់ក្រុមបៃសាយក្រហមនៅឯទឹកដី Manchester City នៅក្នុងវគ្គពាក់កណ្ដាលប្រៃព្រាត់នៅពានរង្វាន់ Carabao Cup នៅជើងទី2ប៉ុន្តែលទ្ធផលសរុបទាំង2ជើង Manchester City បានជោគឈ្នះ3-2កីឡាករសញ្ជាតិសេបរូបនេះទទួលបានការលឿងដំបងបន្ទាប់ពីរូបគេបានសាងកំហុសទៅលើកីឡាករ Raiz Mahrez មុនពេលដែលរូបគេត្រូវប៉ះទង្គិចជាមួយនឹងកីឡាករ Iker Gundogan 14នាទីនៅសេសសល់ហើយទទួលបានការលឿងមួយទៀតដែលធ្វើឲ្យ Manchester United កាន់តែលំបាកលោកគ្រូបង្វឹកក្រុមបៃសាយក្រហមលោក Ole Gunnar Solskjaer បានធ្វើការរិះគន់ទៅលើការសម្រេចចិត្តរបស់អាជ្ញាកណ្ដាលដែលលើកឡើងថាវាគឺជាការបង្កកំហុសរបស់កីឡាករ Manchester City លោក Ole Gunnar Solskjaer បានថ្លែងប្រាប់ Sky Sport ថាវាពិបាកនៅក្នុងការរកគ្រាប់បាល់ទល់ជាមួយនឹងកីឡាករ11នាក់នៅទីនេះតែមិនធ្វើទេសម្រាប់10នាក់សម្រាប់ខ្ញុំវាពិតជាកំប្លែងណាស់វាគឺជាការពិតដែលរូបគេទទួលបានកាតលឿងសម្រាប់កំហុសដំបូងរបស់គេហើយសឹងតែទទួលបានកាតលឿងមួយទៀតដោយសារតែការកំហុសទី2ដែលមិនមែនជាកំហុសដែលគេបានសាងនោះឡើយ
មិនបងអង្គយោក្លឹបធំមួយនៅព្រីមៀរលីកបានបដិសេធសំណើ85លានផោនរបស់បាសេឡូណាសម្រាប់តារាឆ្នើមរបស់ពួកគេម្នាក់ក្រុមអេវើតុនបានធ្វើការបដិញ្ញាចិត្តថាមិនព្រមទទួលការផ្តល់ជូនណាមួយសម្រាប់កីឡាកររ៉ាឆណាលីសិននោះទេនៅក្នុងខែមករានេះគួរបញ្ជាក់ផងដែរថាក្លឹបនៅអង់គ្លេសមួយនេះបានធ្វើការចរានចោលវិញភ្លាមចំពោះសំណើដេញថ្លៃប្រមាណជា85លានផោនពីក្លឹបជាបាសេឡូណាសម្រាប់ខ្សែប្រយុទ្ធប្រេស៊ីលរូមនេះហើយយ៉ាងណាមិញមន្ត្រីជាន់ខ្ពស់របស់ក្លឹបអេវើតុនបានបញ្ហាញទៀតថាពួកគេនឹងមិនពិចារណានឹងសន្តានាចំពោះការផ្ដល់ជូនណាមួយសម្រាប់កីឡាករវ័យ22ឆ្នាំរបស់ពួកគេទេដែលបានចុះហត្ថលេខាទៅលើកិច្ចសន្យា5ឆ្នាំជាមួយនឹងក្លឹបរូបនេះជាស្ដែងប្រភពព័ត៌មានជាច្រើនបានលើកឡើងថាបាសេឡូណាបានចាប់អារម្មណ៍ទៅលើកីឡាកររូបនេះខណៈដែលគេអាចរកបាន10គ្រាប់នៅក្នុងការបង្ហាញខ្លួន27លើកសម្រាប់អេវើតុននារដូវកាលនេះកីឡាករ Kevin De Bruyne បានថាមិនយល់យ៉ាងម៉េចបានជា Manchester City ចាញ់ការប្រកួតទល់ជាមួយនឹងក្រុម Manchester United Kevin De Bruyne គឺបាននិយាយថារូបគេមិនយល់នៅពេលដែល Manchester City បរាជ័យ1-0ទល់ជាមួយនឹងក្លឹប Manchester United កាលពីយប់មិញនេះប៉ុន្តែរូបគេជឿជាក់ថាគ្មាននរណាម្នាក់ខ្វល់នោះទេតើតែពួកគេឈ្នះពានរង្វាន់ Carabao Cup Manchester City ទទួលបានឱកាសឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្របើទោះបីជាបរាជ័យនៅក្នុងផ្ទះរបស់ខ្លួនដោយសរុបលទ្ធផលទាំងពីរជើងពួកគេបានឈ្នះ3-2ហើយត្រូវប្រកួតទល់ជាមួយនឹងក្រុម Aston Villa នៅឯកីឡាដ្ឋាន Wembley នៅថ្ងៃទី1ខែមីនាខាងមុខនេះ Raheem Sterling និង Sergio Aguero សុទ្ធបាល់បញ្ចូលទីបានម្នាក់មួយគ្រាប់ប៉ុន្តែមិនត្រូវបានផ្ដល់ឲ្យដោយសារតែបាល់ Offside មានន័យថានៅក្នុងការប្រកួតនោះ Manchester City មិនមានគ្រាប់បាល់នោះទេបើទោះបីជាពួកគេមានប្រៀបជាងគូប្រកួតក្តី Kevin De Bruyne បានថ្លែងប្រាប់សារព័ត៌មាន Sky Sport ថាខ្ញុំបញ្ជាក់ថាយ៉ាងម៉េចបានជាយើងចាញ់ការប្រកួតសម្រាប់ខ្ញុំ Manchester United មិនមានឱកាសសូម្បីតែម្ដងនៅថ្ងៃនេះតែតំបន់ប្រយុទ្ធយើងគឺលែងខ្ជះខ្ជាយណាស់នៅថ្ងៃនេះខ្ញុំក៏ថាយើងត្រូវតែរៀនសូត្រពីបញ្ហានេះប៉ុន្តែចុងក្រោយវាគឺជារឿងល្អដែលយើងឡើងទៅកាន់វគ្គបដិព្រ័ត្រ